មកកាន់វគ្គបន្តនៃ Game សា Idol Fun House បាទ Game IQ version រូបភា វគ្គមុនបងប្អូនទាំងអស់គ្នាប្រហែលជាទស្សនាបដារៀនទាយតាមបដាអញ្ចឹងបងយ៉ារ៉ូអញ្ចឹងបងប្អូនឈប់ទាយតាមផ្ទះទៀតមានបំណងចង់ចូលរួមកម្មវិធីរបស់យើងអត់ពិបាកទេ call ក៏បាន chat ក៏បានដែរ បាទ តាមរយៈលេខ Telegram ដែលកំពុងតែបង្ហាញជូនលើកញ្ចក់ទូទស្សន៍បងប្អូនទាំងអស់គ្នាបានឃើញហើយវត្តមានរបស់ Top Fan របស់យើងគឺគាត់បានចូលរួមហើយក៏កំពុងតែទទួលយកបទពិសោធន៍និងចែករំលែកបទពិសោធន៍ដែរ បាទ OK តោះអញ្ចឹងចាំមើលមើលថាតើសប្តាហ៍ថ្មីនេះទាំង3ក្រុមមាន IQ បែបណាខ្លះសូមអញ្ជើញបាទធម្មពល Idol ស្រស់ស្រាយ ចូល ចុះឲ្យធម្មពល OK តោះ តើមិនបានធម្មពលដល់រត់ បងឲ្យមុន ចូលអា យ៉ាខេ តបន្តឆ្នេះទៀតណាបង អត់ដឹង So and then មុនទឹកចប់នេះទេបងអី ចា តាមស្រួលបងណា ចា ហេ ព្រមទៀត យល់អស់ហើយ បាទ យល់ទាំងអស់គ្នា ចា យ៉ា ដូច្នេះ អូខេតោះផ្ទះដៃ3ដង អាលាយ កុំផ្ទះកូនអាណាលាលានោះ កុំកុំកើហ្មង យ៉ារ៉ូ តោះធីតាចាត់ការ ដូច្នេះ Game IQ version រូបភាពដែលនាំមកជូនជាពិសេសដល់ Idol សូមចាប់ផ្ដើម លឿងត្រៀម សូមវិញ្ញាសាសូមសូមឆ្លើយ ឆ្នាំងផ្ទះ វេឆា ទឹកក្រោយត្រៀមសូមឆ្លើយ ល្អី អាំង ចា មានមិនដឹងអើ អើយដោយសារ អីអា អើយពួកខ្ញុំបានគិតគ្នារួចហើយពីដំបូង បងឯងនិយាយឆ្នាំង ដូច្នេះអើយ អត់ដឹង ខ្ញុំយល់ពីគ្នាខ្ញុំច្រើន កុំមើលរូបភាពពេក អើយហូបហូបឲ្យជួយអែមនេះបន្តិចខ្ញុំឃើញអត់សូវច្បាស់ទេមិញ ណែណាត់ អត់ទេហូបគ្នា គឺធម៌បងលីធម៌ គេទៅយកពីឈឺបង ចា តក្រូចត្រៀម សូមវិញ្ញាសាសូមឆ្លើយ ភ្លឺ ពីរ ព្រះអាទិត្យ ក្រហមត្រៀមសូមឆ្លើយ ភ្លឺភ្លឺ ភ្លើង អា លើកត្រៀម បាត់សោតទៀតហើយ សូមឆ្លើយ ភ្លើងផ្ទុយ ព្រះខែ តក្រូចត្រៀមសូមឆ្លើយ ភ្លឺ អំពូល ចង្គៀង ក្រហមត្រៀមសូមឆ្លើយ ងឹតពន្លឺ ជូនពីក្រុមទៀតម្នាក់មួយបន្ទូ អរគុណអរគុណអូយអូយយាយភ្លឺ អរេបងអូនក្រុមបងអូនមានពលឺហើយក ុំរើចុះរើ មកជុំមុនភ្លឺភ្លឺឆ្លើយភ្លឺពេលនេះប្រាប់ចម្លើយទៅ ខ្ញុំទទួលបានឡើងសោតឡើងហៀបាញ់បោក សាច់ អូខេតោះត្រៀម តោះក្រហមត្រៀម សូមវិញ្ញាសាសូមឆ្លើយ អស់ម៉ោងហ្មង លើកត្រៀមសូមឆ្លើយ ឈើផ្ទុយ ជ័រ តក្រូចត្រៀមសូមឆ្លើយ ពីរ សែង ក្រហមត្រៀមសូមឆ្លើយ អាស័យសែង ដូចគូ លឿងត្រៀម បាច់ច្បាស់ សូមឆ្លើយ ស្តឹងទូល ដងរែកអាស័យយើងមិនដឹង អាការមិនយល់ អាស័យមិនដង ស្ រែក តឹងបងស្តឹងដងរែកហ៎ មានភ្នំដងរែកកូន មានជួភ្នំដងរែកដល់ពេលស្ទឹងដងរែកខ្ញុំកញ្ញាញគួរ សុំទោសសុំទោស អូនឯងដាក់ អេវ ពុនឧបករណ៍ក៏បានដែរពុនរែកហ្នឹងគឺដ តោះ ងរែក បន្តទៀត បន្តទៀតលឿងត្រៀម សូមវិញ្ញាសាសូមឆ្លើយ ដងម៉ែក ធៀង តក្រូចត្រៀមសូមឆ្លើយ ជូ មិញ ទឹកដង ក្រហមត្រៀមសូមឆ្លើយ ពីរម៉ែក ដើមដង លឿងត្រៀម សូមឆ្លើយ មិញ ម៉ែក ទឹកត្នោត កាអូនកុំកែវិកាអូន ទឹកក្រូច កុំ ត្រៀម កែកាកុំកែកា សូមឆ្លើយ ផ្អែម ម៉ែក ធៀងដង ក្រហមត្រៀមសូមឆ្លើយ ម៉ាញ់ផ្ទុយ ធៀងថ្នោត អូខេ មិញ អរ ធៀង គុណ ដែរ អរគុណទីហោង តែឃើញឡើងអូនអូនកូនក្រុមគេបកែដែរតា ដងមួយសាយបើធៀងថ្នោតនេះអូនឯងនិយាយថាម៉ែកដងមកដឹងធៀងថ្នោតអីហើយទេហើយទេ មិញនិយាយមក មិញនិយាយដងហើយ និយាយមក និយាយដងហើយណា ដងម៉ែកដងនឹងនឹង មែនទេរសារយកពីគេមកចង់បានពីគ្នាយើងមកមកស្រួល មិញ អូខេត អូខេតបន្តទៀតបានទេ តវេនក្រុម តក្រូចត្រៀម សូមញាសាសូមឆ្លើយ កាត់ ពឹស ពោះ ក្រហមត្រៀមសូមឆ្លើយ ផ្ទុយខ្មៅ ក្អែប អូនឆ្លើយលឺៗណាលឿងត្រៀមសូមឆ្លើយ ស្រដៀង ក្អែប ខ្យាដំរី ខាំត្រូវ ពីពីអបកែ អត់លឺលឺបងអត់លឺទេណៃនិយាយបងអត់លឺទេ អត់លឺទេ អត់លឺទេ បង ផ្ទុយអុយ តោះចាំបន្តទៀតក្រហមត្រៀម សូមញាសាសូមឆ្លើយ បងស្មា រែក ក្បែរ លឿងត្រៀមសូមឆ្លើយ 3 ក្រណាត់ សំណាញ់ តក្រូចត្រៀមសូមឆ្លើយ យាយ បង អញខ្ពើមហ៎ អូ កុំនិយាយពាក្យហ្នឹងបានទេកុំនិយាយពាក្យហ្នឹងបានទេ ពាក្យក្នុងហ្នឹងកុំអានណា អត់អត់និយាយពាក្យហ្នឹងទេ កតុយក្បាលកុំឲ្យសោះ ក្រហមត្រៀម បងកុំជឿជាក់ពេកកូន សូមឆ្លើយ ខ្ញុំអត់ជឿទេតែខ្ញុំភ័យពាក្យហ្នឹង មើលអញ្ចឹងខ្ញុំឲ្យតម្ ប រូវ ង កើត វេនគេក្រហមសូមឆ្លើយ កម្មាពាក់ កសែង លឿងត្រៀមសូមឆ្លើយ វត្ត មិញ កនសែងរុំ តក្រូចត្រៀមសូមឆ្លើយ វត្ត មិញ កន្សែងបងក ក្រហមត្រៀម យើងដាក់ភ្លេងយើងលក់ញាក់ គេថាគេ សូមឆ្លើយ ឈៀងមាញ់ កន្សែងរុំក អូហ្នឹងថាកន្សែងចងកបណ្ដោយ លឿងត្រៀមសូមឆ្លើយ យាយ មិញ រុំកន្សែង តក្រូចត្រៀមសូមឆ្លើយ វត្ត បុរាណ តាបងកន្សែង ក្រហមត្រៀមសូមឆ្លើយ វាហ្នឹង កន្សែងពាត់ខ្លួន តោះយ៉ាត់កម្មពៀគ្នាយើងតោះ អូ លឿងត្រៀម និយាយពាក្យពេញនៃពាក្យហ្នឹងណាឲ្យពេញពាក្យមក យ៉ាត់កម្មពៀបងយ៉ារ៉ូកុំនេះច្រើនពេកលឿងសូមឆ្លើយ យាយ ពំ តក្រូចត្រៀមសូមឆ្លើយ វត្ត យាយ កន្សែងពេលនេះ មកយកបាយពាក់កន្សែងបងកទៅវត្តវិញ វែងពេកយូរពេកយកដល់បោះទៅហើយ 4ម៉ាក់ទៅម៉ាក់ តបន្តទៀតបានក្រុមពណ៌លឿងត្រៀ គុណ ម នាមពេលពាក្យគុណនាម លឿងត្រៀម សូមវិញ្ញាសាសូមឆ្លើយ យាយ ស្លា មលូ អើយលឺច្បាស់មែន លឺច្បាស់ពេកបងលឺដល់នេះហ្មង អូបាទខ្លាំងខ្លាំងហ្មង តោះសំដូរមួយតោះ អត់ទេអត់បានស្ដាប់ខាងនោះ ឥឡូវខាងនោះលឺអត់ក្រុមអីលឺអត់ ត្រូវបានស្ដាប់ឯងកុំយកក្រុមការងារមកមកមកវែកញែកខ្ញុំខ្ញុំស្ដាប់តែក្រុមការងារខ្ញុំឯង អូ អត់ទេខ្ញុំមិនបានលឺមែនទេស្បត់ទេ តបន្តទៀត និយាយតាមឲ្យធ្វើមលូនៅកូននៅទៀតនោះ បន្តទៀតតក្រូចត្រៀម តោះ យាយស្លា យាយស្លាយាយស្លាហ្មង បើឆ្លើយខុសមានមនុស្សឈួត តទៀត តក្រូចត្រៀម សូមវិយាសាសូមឆ្លើយ ក្បិត ចិញ្ច្រាំ ជ្រុញ អេចឹងចឹងមក លឺមាត់ ឆ្លើយ ខ្ញុំ ត្រូវ និយាយប៉ុណ្ណាជ្រុញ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  បងមិនលឺមែនណា ខ្ញុំអត់លឺមែននិយាយទៅខ្ញុំចាប់អារម្មណ៍គាត់សោះ អត់ខ្ញុំលឺមែន យាយស្លាខ្ញុំនឹងមលូ មាននិយាយជ្រុញមិននិយាយជ្រុញទេអូអត់ទេអត់ខ្ញុំខ្ញុំគ្នាខ្ញុំបោះទេខ្ញុំបោះ តោះសូមយកចិត្តទុកដាក់ក្រហមត្រៀម សូមវិញ្ញាសាសូមឆ្លើយ ធូកផ្លែឈើ ទៀន លឿងត្រៀមសូមឆ្លើយ សែន ព្រះ ស្វាយ តក្រូចត្រៀមសូមឆ្លើយ 2 សែន សំណែន ក្រហមត្រៀមសូមឆ្លើយ ស្ដាច់ជូន អុជធូប លឿងត្រៀម ងាកមើលបណ្ដោយអូន សូមឆ្លើយ 2 ព្រះ តក្រូចត្រៀម ពីព្រះ សូមឆ្លើយ ជូន ព្រះ ដងវាយមាត់ទៀតខ្ញុំលឺច្បាស់ទេ អត់មានលឺ មាននិយាយមាននិយាយ អត់មាននិយាយទេគេមាននិយាយមានបន្តគេ អត់ ចឹង ហើយគ្នាខ្ញុំមាននិយាយ នេះថ្វាយ អេជួយស្អីអត់គេចឹងស្វាយ បានបានបាន បងខ្ញុំទៅជើងឯងបានបីបានហើយ មិនយើងឲ្យគេមួយ តោះបន្តទៀតកាចតិចលឿងត្រៀម សូមវិញ្ញាសា អស់ហើយ តោឈររាប់មែនតោ សូមឆ្លើយ ស្លាក ផ្ទុយ អស់ ក្រូចត្រៀម ស្លាកបើស្លេះមិញ សូមឆ្លើយ ឈ្មោះ ស្លាក សញ្ញា ក្រហមត្រៀមសូមឆ្លើយ ឈ្មោះស្លាក សម្គាល់ លឿងត្រៀមសូមឆ្លើយ 2 ស្លាក សញ្ញាមក ក្រូចត្រៀមសូមឆ្លើយ ប៉ាយ ផ្ទាំង ក្រហមត្រៀមសូមឆ្លើយ ហាងស្លាក យីហោ យេ រំមកឃើញ ខ្ញុំដឹងតែខ្ញុំចង់និយាយតែអង់គ្លេសតែ banner វិញ យីហោ គាត់អាចនិយាយថាចេះស្លាកទៅបន្ទាប់អីចឹងយីហោហើយវាចឹងពាក្យបន្ទាប់ក៏បានដែរ អូខេតតទៀត ទៅអស់ តទៀតតក្រូចត្រៀម សូមវិញ្ញាសាអស់ហើយអស់មែនតើ អស់ហើយយកាយកាយទៅតតចឹងបានបានស្ដាប់បានអញ្ចឹងយកឈ្នះគេបាទជាស្រ័យបងប្អូនគ្នាណានៅលើវេទិកាដែលបានយល់អារម្មណ៍មួយនឹងបាទ នៅក្នុងការលេងហ្គេមនេះក្រុម Idol មានបន្ទុកចំនួន 2បន្ទូរីឯក្រុមប៊ូស្រមមានបន្ទូចំនួន4បន្ទូក្រុមតែទឹកមុខប្រេស៊ីមានបន្ទូចំនួន5បន្ទូវ៉ាវ បន្តចាប់បន្លាយទេយើងនឹងសល់មួយហ្គេមទៀតដើម្បីសម្រាប់ឈ្នះចាញ់នៅវគ្គក្រោយនៅពេលនេះអនុញ្ញាតសម្រាប់មួយផ្លែតសិន។